ាក់សាំង1ពេញសាក់ភ្លើង1ពេញអាចបើកបូររយៈចម្ងាយជាង1000គីឡូម៉ែត្រទ្វារទាំង4បឺតឈ្នាន់អូតូកៅអីទាំងអស់គឺបញ្ជាដោយថាមពលអេឡិចត្រូនិកមានមុខងារក្តៅត្រជាក់មានមុខងារម៉ាសាទាំង4កៅអីតែម្ដងជំរាបសួរបងប្អូនស្វាគមន៍មកកាន់វីដេអូចំណាប់អារម្មណ៍ថ្មីទៅលើរថយន្តប្រភេទ Plug-in Hybrid របស់ Huawei ដែលជាកិច្ចសហការរវាង iTo និង Huawei នឹងត្រូវបាននាំចូលនឹងចែកចាយផ្ដាច់មុខដោយ Seres Auto Cambodia ហើយនោះគឺជា model Huawei iTo M7 សាក់ភ្លើង1ពេញក៏ដូចជាប្រើប្រាស់នៅប្រេងឥន្ធនៈសាំងអាចបើកបររយៈចម្ងាយរហូតដល់ជាង1000គីឡូម៉ែត្រនៅបងប្អូនសម្រាប់ទីផ្សាររថយន្តនាពេលបច្ចុប្បន្ននេះបើសិនជាបងប្អូនទាំងគ្នាមានបំណងចង់ប្រើប្រាស់រថយន្តដែលមានភាពសន្សំសំចៃហើយបងប្អូនទាំងគ្នាស្ទាក់ស្ទើរទៅលើការប្រើប្រាស់រថយន្តអគ្គិសនីសុទ្ធណាអញ្ចឹងរថយន្តប្រភេទ Plug-in Hybrid នេះគឺជាជម្រើសមួយដែលល្អបំផុតហើយជាពិសេសសម្រាប់ brand របស់ iTo M7 នេះគឺជារថយន្តលក្ខណៈគ្រួសារ5កៅអីប្រណិតហើយបងប្អូនទាំងគ្នាពីព្រោះដោយសារតែបានរួមបញ្ចូលជាមួយនឹងបច្ចេកវិទ្យាដែលទំនើបទំនើបជាច្រើនអ្វីដែលពិសេសសម្រាប់រថយន្តនេះគឺអាចបើកបររយៈចម្ងាយដូចខ្ញុំបានបញ្ជាក់ពីខាងដើមនៃវីដេអូគឺជាង1000គីឡូម៉ែត្រឯណោះហើយសម្រាប់ការប្រើប្រាស់នៅអគ្គិសនីសុទ្ធគឺអាចបើកបររយៈចម្ងាយ175គីឡូម៉ែត្រអញ្ចឹងបើយើងសម័យមើលការប្រើប្រាស់សម្រាប់នៅក្នុងទីក្រុងវិញគឺត្រឹមតែគ្មានបញ្ហាហើយសំចៃសឹងតែប្រើប្រាស់ទៅលើតែអាគុយអគ្គិសនីសុទ្ធអញ្ចឹងសឹងតែបងប្អូនទាំងគ្នាមួយខែគឺបងប្អូនទាំងគ្នាមិនបាច់ចាក់ប្រេងឥន្ធនៈក៏បានដែរប្រើប្រាស់តែអគ្គិសនីសុទ្ធទៅបានហើយហើយនេះដូចបងប្អូនទាំងគ្នាបានឃើញអញ្ចឹងគឺមើលទៅប្រណិតមែនទែនហើយការរចនារាងមូលមូលដូចជា logo របស់ iTo អញ្ចឹងណាហើយខ្ញុំចាប់អារម្មណ៍ឃើញថាប្រណិតភាពនោះគឺ logo របស់ iTo នៅចំកណ្ដាលនេះគឺមានប្រភេទជា illuminate LED ផងដែររួមជាមួយនឹងអំពូល daytime running light នេះមួយខ្សែមកផ្នែកខាងមុខតែម្ដងគឺស្អាតស្អាតហើយប្រណិតខ្លាំងមែនទែនរួមជាមួយនឹងសំណុំចង្កៀងប្រភេទ LED ហើយចុះមកខាងក្រោមនេះគឺមានលំហខ្យល់របស់គេបាទហើយដល់យើងឃើញថាកន្លែងនេះគឺគេសម្រាប់ឡានទូទៅគឺគេប្រើប្រាស់នៅប្រភេទ Fog Light ប៉ុន្តែកន្លែងនេះគាត់តែជាការ design ឲ្យមើលទៅប្រណិតភាពហើយវាមកឆ្នូតអញ្ចឹងមកបាទពណ៌ទឹកប្រាក់បន្ថែមមកឃើញពីប្រណិតភាពក៏ប៉ុន្តែកន្លែងហ្នឹងគឺជាលំហខ្យល់មួយចូលទៅស្អំកន្លែងកង់ផងក៏ដូចជាតាក់ទងទៅនឹង aerodynamic design អញ្ចឹងវាជួយឲ្យការប្រើប្រាស់របស់បងប្អូនគឺសំចៃហើយ sensor នៅផ្នែកខាងមុខកាមេរ៉ាបើនិយាយពីកាមេរ៉ាវិញមិនបាញ់និយាយមកសម្រាប់រថយន្តមីនីគឺទំនើបពិតៗតែម្ដងបងប្អូននេះហើយនេះបងប្អូននេះចូលមកដល់កន្លែងផ្នែកចំហៀងនេះគឺចាប់អារម្មណ៍ខ្លាំងបំផុតគឺទៅលើការ design យ៉ាន់កង់ហើយទំហំកង់ក៏ធំដែរ21អ៊ីនចហើយលេងជាមួយនឹងយ៉ាន់កង់ដែល design មកគេស៊ីមេទ្រីគ្នាមែនទែនជាមួយនឹង logo របស់ iTo នេះហើយសម្រាប់សម្បកកង់នេះណាគឺជាសម្បកកង់ដែលគេយកបំពាក់នៅលើរថយន្តដែលមានតម្លៃថ្លៃថ្លៃហើយជាពិសេសគឺឡានប្រណាំងតែម្ដងបងប្អូននេះនេះម៉ាក Pirelli នេះPirelli នេះគឺជាសម្បកកង់មួយដែលមានបំពាក់តែនៅលើរថយន្ត Sport រថយន្តដែលមានតម្លៃថ្លៃថ្លៃតែប៉ុណ្ណោះហើយខ្ញុំពិតជាពេញចិត្តទៅលើការ design ដូចជាទំហំថាសកង់នេះតែម្ដងបាទសម្រាប់ផ្នែកកញ្ចក់ជំនាញនេះវិញបាទមានកាមេរ៉ាមានភ្លើង LED ក៏ប៉ុន្តែវាមានមុខងារដ៏ពិសេសមួយគឺក្តោបលាដោយស្វ័យប្រវត្តិហើយក៏ដូចជាមុខងារផ្ដល់សញ្ញាឲ្យយើងរាល់ការវ៉ាចេញគឺមានសុវត្ថិភាពគឺមុខងារ Blind Spot Detection ហើយរួមជាមួយនឹងបើនៅខាងកន្លែងតកង់គឺវាមាន Scan Card អញ្ចឹងបងប្អូនទាំងគ្នាគ្រាន់តែមានសោនៅក្នុងហោប៉ៅជាលក្ខណៈ Key Card អញ្ចឹងបងប្អូនទាំងគ្នាគ្រាន់តែយកកាតនេះ Key Card នេះដាក់ទៅលើកន្លែងអសរ NFC ទៅវានឹងធ្វើការ Lock ក៏ដូចជា Unlock សម្រាប់រថយន្តនេះយើងតែម្ដងហើយរថយន្តគឺឆេះហើយរួមជាមួយនឹងមុខងារកៅអីក៏មានមុខងារដែលពិសេសពិសេសដែលខ្ញុំនឹងបង្ហាញបងប្អូនទាំងគ្នានៅពេលក្រោយបន្តិចក៏ប៉ុន្តែនេះដល់ពេលដែលយើងដកមកឃើញបងប្អូននេះមានឈ្នាន់អូតូទៀតហើយកន្លែងនេះសិតតែលឹបចូលទៅផ្នែកខាងក្នុងដើម្បីជួយរថយន្តអាចចាញ់ខ្យល់អញ្ចឹងសម្រាប់រថយន្តនេះគឺអាចចាញ់ខ្យល់ aerodynamic design បានល្អ
ការសន្សំចៃរត់តែប្រសើរឲ្យបងប្អូនទាំងគ្នាហើយរួមជាមួយនឹងការលម្អនៅផ្នែកខាងលើបាទបន្ថែមមកឃើញអំពីសុខភាពនិងប៉ណិតហើយកន្លែងមួយទៀតដែលពិសេសហើយប៉ណិតហើយទំនើបហើយមិនងាយមានរថយន្តដែលមានតម្លៃខ្ទង់ក្រោម 100,000 ដុល្លារមានមុខងារនេះបងប្អូនទាំងគ្នានេះមុខងារទ្វារបឺតបាទទ្វារបឺតឈ្នាន់អូតូបាទហើយអញ្ចឹងវាពិតជាប៉ណិតខ្លាំងមែនតើសម្រាប់រថយន្តនេះបាទសម្រាប់រੂរៀននៅផ្នែកចំហៀងខ្ញុំមានប៉ុណ្ណឹងទេឥឡូវនេះបន្តជាមួយខ្ញុំទៅផ្នែកខាងក្រោយបន្តទៀតផ្នែកខាងក្រោយក៏ស្រស់ស្អាតតាក់ទាញហើយប៉ណិតខ្លាំងមែនតើជាពិសេសការលេងជាមួយនឹង LED នេះក៏ហោមចិនចៅស្ទើរតែឆ្នូលឆ្នូល shape shape មើលទៅគឺស្រស់ស្អាតហើយតាក់ទាញខ្លាំងតែម្ដងបាទហើយជាពិសេសគឺការបើកបងនៅពេលយប់រឹតតែមានសុវត្ថិភាពនិងលេចធ្លោផងដែរបាទហើយគឺមាន logo M7 ហើយក៏ដូចជា logo របស់ Aito នេះសម័យតា logo របស់គេក៏ប៉ណិតដែរសម្រាប់ឡានមួយនេះហើយសម្រាប់បើនិយាយពី sensor វិញណាដល់ផ្នែកចំហៀងហើយមានរហូតដល់6គ្រាប់អញ្ចឹងផ្នែកខាងមុខនោះក៏6គ្រាប់ហើយមកដល់ចិត្តកង់ទៀតអញ្ចឹងវាផ្ដល់នូវសុវត្ថិភាពខ្លាំងអញ្ចឹង sensor 6គ្រាប់នៅផ្នែកខាងមុខផ្នែកខាងក្រោយ6គ្រាប់ហើយកាមេរ៉ាប្រភេទ3-6របស់គេភ្លឺច្បាស់ល្អជាមួយនឹងប្រព័ន្ធប្រតិបត្តិការ Harmony Auto ទៀតបាទអាហ្នឹងរឹតតែពិសេសហើយជាឡានមួយដែលទំនើបខ្លាំងបាទដូចបងប្អូនទាំងគ្នាបានឃើញតាំងពីផ្នែកចំហៀងពីផ្នែកខាងមុខអីផ្សេងៗមកដែរបាទឥឡូវខ្ញុំបង្ហាញបងប្អូនទាំងគ្នាតិចសម្រាប់ផ្នែកខាងក្នុងផ្នែកខាងក្នុងសម្រាប់ទ្វារនេះគឺយើងអាចបិទបើកបានបាទដោយម៉ូទ័រអគ្គិសនីហើយរួមជាមួយនឹងអ្នកផ្នែកខាងក្នុងនេះគឺយើងអាចទុកដាក់ឯវ៉ាន់បានច្រើនមែនដែរហើយមានរីដូសម្រាប់ឲ្យយើងទុកក្លិនបានទៀតបាទអញ្ចឹងហើយកន្លែងនេះគឺមករួចជាស្រេចតែម្ដងយើងអាចទុកដាក់សម្ភារៈរបស់យើងហើយកន្លែងតកតងទៅនឹង material នេះគឺវាជួយអត់ឲ្យល្អិលអត់ឲ្យអញ្ចឹងអញ្ចឹងរាល់ការដាក់ទុកដាក់សម្ភារៈឬក៏ឯវ៉ាន់ផ្លៃឈើរបស់បងប្អូនគឺមានភាពងាយស្រួលផងដែររួមជាមួយនឹងកន្លែងយើងអាចធ្វើការជួយឯវ៉ាន់របស់យើងបាទរួមជាមួយនឹងភ្លើង LED ហើយក៏មានតកតងទៅនឹងប្រព័ន្ធថាមពលដែលយើងអាចយកភ្លើងបានកម្លាំង120វ៉ាត់ផងដែរនៅក្នុងក្រោយនេះបាទបើនិយាយទៅធំទូលាយតែម្ដងបងប្អូននេះអាចទុកដាក់ឯវ៉ាន់បានហើយសូម្បីតែ speaker វិញលៀនមកដល់ផ្នែកខាងក្រោយនេះទៀតបាទគឺ aim ខ្លាំងមែនតើហើយ speaker ក៏ប្រើប្រាស់នៅប្រភេទគេហៅថាប្រភេទ Huawei ផងដែរបាទហ្នឹងគឺជាលក្ខណៈពិសេសគឺព្រោះដោយសារជាកិច្ចសហការរវាងក្រុមហ៊ុនបាទ Ceres ជាមួយនឹង Huawei បង្កើតឲ្យមាននៅម៉ាកសញ្ញា Aito នេះផងដែរមកដល់ផ្នែកខាងក្នុងភ្លាមណាអ្វីដែលផ្ដល់នូវអារម្មណ៍ផលិតភាពសម្រាប់ខ្ញុំហ្មងណាគាត់បើកទ្វារមកភ្លាមក៏អីហ្នឹងវាធ្វើការចោះទៅឲ្យសម្រាប់ឲ្យយើងធ្វើការងាយស្រួលក្នុងការចេញចូលហើយបន្តមកទៀតចូលមកដល់ហ្នឹងណាឡានឆេះស្រាប់យើងអត់មានធ្វើអីទាំងអស់យើងគ្រាន់តែចូលមកឡានឆេះស្រាប់ក៏អីរុញឲ្យយើងមកស្វ័យប្រវត្តិហើយមួយទៀតនោះបាទគឺក្លិនតែម្ដងទោះតែជារថយន្តដែលមានតម្លៃថ្លៃៗណាបាន
ខ្ញុំទទួលបានអារម្មណ៍ថាខ្ញុំទទួលបានក្លិនបាទអញ្ចឹងហើយសម្រាប់ឡានមួយនេះគឺមានក្លិនមកទៀតក្លិនក៏អូបឈ្ងុយតែម្ដងបាទបើសិនបងប្អូនទាំងគ្នាចាប់អារម្មណ៍បងប្អូនមកអង្គុយក្នុងឡានបានដឹងបើមើលឡានផ្ទាល់មកប៉ះផ្ទាល់ស្ទាបជាមួយនឹងបរិក្ខារបាទហើយជាពិសេសនោះគឺទៅលើនេះបរិក្ខារគឺប៉និតតែម្ដងហើយមានហ្វមអាកាសធ្វើមានស្បែកបាទហើយមានក្លិនដូចខ្ញុំបានបញ្ជាក់មិញហ្នឹងបាទគឺផ្ដល់នូវអារម្មណ៍ស្រស់ស្រាយខ្លាំងមែនតើមានអារម្មណ៍ថានឿយហត់ហើយណាក៏ប៉ុន្តែនៅពេលដែលចូលមកដល់ឡានដែលទំនើបប៉និតផ្ដល់នូវអារម្មណ៍ស្រស់ស្រាយហ្នឹងហើយឃើញមុខងារដែលទំនើបច្រើនទៀតគឺអារម្មណ៍របស់យើងហ្នឹងគឺស្រស់ស្រាយបាទបាត់ភាពនឿយហត់អស់ហើយបាទអ្វីដែលខ្ញុំចាប់អារម្មណ៍បន្ថែមទៀតតកតងទៅនឹងឧបករណ៍បំពងសម្លេងណាគឺប្រើប្រាស់នៅប្រភេទ Huawei Sound បាទហើយមានស្ទើរតែពីពេញឡានតែម្ដងហើយរហូតដល់19ចំណុចបាទអញ្ចឹងបើនិយាយពីតន្ត្រីវិញបាទនិយាយហើយជាមួយនឹងការកំសាន្តរបស់បងប្អូនបាទអេក្រង់ដ៏ធំមួយនេះមានទំហំ 10.25 អ៊ីនហើយរួមជាមួយនឹងមុខងារទំនើបជាច្រើនដែលយើងបញ្ជាហើយនឹងប្រមូលមកដាក់នៅក្នុងនេះបាទនិយាយទៅឡានមួយនេះគេហៅថាជាប្រភេទឡាន Minimalist ការ Design របស់គេបាទហើយកន្លែងសាកថ្មអត់ខ្សែមាន2ហើយយើងអាចដាក់ Key Card របស់យើងនៅកន្លែងហ្នឹងដើម្បីឲ្យឡានរបស់យើងអាចដំណើរការបានហើយរួមជាមួយនឹងកន្លែង console កដាលនេះបាទប្រអប់លេខរបស់គេនេះគេធ្វើមកលក្ខណៈ crystal ហ្មងបាទប៉និតលើសទៅពីប៉និតមែនខ្ញុំមកដែរឃើញឡានណាដែលវាមានតម្លៃសមរម្យហើយប៉និតភាពបែបហ្នឹងទេហើយអាចនិយាយថានេះគ្រាន់តែជាអារម្មណ៍ដែលខ្ញុំទទួលបាននៅពេលដែលខ្ញុំជួបឡាននេះជាលើកដំបូងអញ្ចឹងហើយខ្ញុំចង់ឲ្យបងប្អូនទាំងគ្នាមកមើលមកស្ទាបមកប៉ះខ្លួនឯងតែម្ដងបាទហើយកន្លែងចកលេខនេះគឺគិតធ្វើមកគឺលក្ខណៈ crystal ហើយនេះវាស៊ីគ្នាជាមួយនឹងអំពូល LED នៅផ្នែកខាងលើនេះលក្ខណៈ crystal ចឹងមកពេជ្រមើលទៅស្អាតមែនទេណាបងប្អូនទាំងគ្នាបន្ថែមអារម្មណ៍មកយើងនឹងគឺស្រស់ស្រាយហើយរួមជាមួយនឹងភ្លើង ambient light នៅតាមដៃទ្វារហើយមានមកផ្នែកខាងក្រោមបាទហើយនៅលើនេះឆ្នូតគឺស្រស់ស្អាតមែនទេបាទដូចបានបញ្ជាក់ចឹងជាមួយនឹងបរិក្ខារដែលស្បែកប៉និតរួមជាមួយនឹង form aga ឈើហើយមានលេងជាមួយនឹងពណ៌ទឹកប្រាក់បាទហើយក៏ដូចជាស្បែកអីហ្នឹងគឺប៉និតតែម្ដងបាទហើយអេក្រង់កុងទ័រនេះវិញទំហំរហូតដល់ 5.6 អ៊ីងគឺផ្ដល់នៅព័ត៌មានជាច្រើនឲ្យបងប្អូនទាំងគ្នាបានឃើញផងដែររួមជាមួយនឹងប្រព័ន្ធមុខងារវាស់សម្ពាធចុះកង់រថយន្តក៏មានបង្ហាញនៅលើនេះផងដែរហើយបន្ថែមពីនេះក្រៅពីអេក្រង់កុងទ័រដែលបង្ហាញនៅពហុព័ត៌មានជាច្រើនបងប្អូនទាំងគ្នាក៏ទទួលបាននៅអេក្រង់បាញ់លើកញ្ចក់ដែលជាប្រភេទ Head Up Display ណាគឺយើងអាចគ្រប់គ្រងទៅលើការបើកបររបស់យើងក៏ដូចជាផ្ដោតអារម្មណ៍ចឹងការបើកបររបស់បងប្អូនគឺសុវត្ថិភាពផ្ដល់នៅអារម្មណ៍ប៉និតភាពនឹងដែលថាវាមានអេក្រង់បាញ់ទៅលើកញ្ចក់យ៉ាងធំហើយយើងបានឃើញហើយមួយទៀតបាទគឺមានកន្លែងយើងអាចថតរូបថតវីដេអូបាទកាមេរ៉ាហើយរួមជាមួយនឹងកាមេរ៉ាដែលតាមដានទៅលើអ្នកបើកបរតើតាអ្នកបើកបរហ្នឹងគាត់មានភាពអង្គុយគេងឬក៏គាត់គ្រប់គ្រងឡានអីអត់បានហ្នឹងគឺមានកាមេរ៉ាមួយចាំមើលតែម្ដងបាទអញ្ចឹងវាពិតជារថយន្តមួយដែលបានបំពាក់ជាមួយនឹងមុខងារក៏ដូចជាបច្ចេកវិទ្យាទំនើបជាច្រើនជំនួយដល់ការបើកបររបស់បងប្អូនពិតតែម្ដងហើយនេះបងប្អូនទាំងគ្នាសម្រាប់មុខងារដែលប៉និតហើយទំនើបខ្លាំងតែម្ដងគឺតាក់ទងទៅនឹងកៅអីទាំង4តែម្ដងកៅអីទាំង4គឺចុចបញ្ជាដោយថាមពលអេឡិចត្រូនិកហើយមានមុខងារក្តៅត្រជាក់នេះអីមុខងារក្តៅមុខងារត្រជាក់ហើយមានមុខងារកៅអីម៉ាស្សាទៀតនេះអានេះកៅអីម៉ាស្សាហើយកៅអីម៉ាស្សារបស់គេគឺមានទាំងអស់មានទាំងពីចង្កេះខ្នងផ្នែកខាងក្រោយអីទៅតាមការចង់បានរបស់បងប្អូនគឺទំនើបពិតតែម្ដងបងប្អូនគ្នាតែមែនទេសម្រាប់មុខងារមួយនេះហើយអេក្រង់មួយនេះគឺប្រមូលមកដាក់អស់ហើយសម្រាប់មុខងារដែលចាំបាច់ជាច្រើនហើយសម្រាប់ Drive Mode វិញគឺមានរហូតដល់4បាទគឺមាន Eco, Comfort, Sport ឬក៏យើងអាចធ្វើការកំណត់ទៅតាមការប្រើប្រាស់របស់បងប្អូនក៏បានដែរបាទយើងអាចធ្វើការសេរីបានហើយមួយវិញទៀតគឺតកតងទៅនឹងកន្លែងមុខងារដែលយើងជួយសន្សំចំណាយខ្លាំង
គឺបងប្អូនទាំងនេះអាចរើផងដែរឲ្យប្រើអគ្គិសនីសុទ្ធដូចបានបញ្ជាក់អញ្ចឹងបើសិនជាប្រើប្រាស់នៅប្រភេទអគ្គិសនីសុទ្ធគឺអាចបើកបររយៈចម្ងាយបាន175គីឡូម៉ែត្រហើយនឹងមុខងារមួយទៀតមុខងារ smart មុខងារប្រើប្រាស់នៅប្រេងឥន្ធនៈសុទ្ធក៏បានដែរអញ្ចឹងអាស្រ័យទៅលើការប្រើប្រាស់ការជ្រើសរើសរបស់បងប្អូនផងដែរប៉ុន្តែសម្រាប់ការសំណពើពីខ្ញុំបងប្អូនទាំងនេះអាចជ្រើសរើសយក smart ដែលជាការឲ្យប្រព័ន្ធដំណើរការដោយឆ្លាតវៃដោយខ្លួនឯងតែម្ដងក៏ប៉ុន្តែបងប្អូនទាំងនេះអាចប្រើប្រាស់បានបើសិនជាបានប្រើប្រាស់នៅក្នុងទីក្រុងណាគឺប្រើប្រាស់នៅប្រភេទអគ្គិសនីសុទ្ធទៅហើយកន្លែងមួយទៀតដែលពិសេសបងប្អូនទាំងនេះសំបីតែនៅលើអេក្រង់នេះយើងអាចធ្វើការផ្លាស់ប្ដូររូបភាពបាននេះទៅតាមអារម្មណ៍ដែលយើងចង់បានណាគឺទំនើបតែម្ដងហើយពិសេសមួយទៀតគឺគេហៅថាមានមុខងារ Night Mode មានយើងអាចសម្រាកបានក៏ដូចជាបងប្អូនទាំងនេះ Night Mode ហ្នឹងគឺមានទៅតាមប្រភេទមានជាភ្លៀងបាទអញ្ចឹងមានសម្លេងទឹកភ្លៀងឲ្យយើងតែម្ដងបាទមាន stream មាន seaside មានលក្ខណៈនៅព្រៃជាមួយខ្ញុំណានេះនៅព្រៃគឺមានសម្លេងបែបមានសត្វយំមានអីអញ្ចឹងតែម្ដងអរបងប្អូនទាំងគ្នាអាចធ្វើការសម្រាកបានហើយមានរយៈពេលផងដែរបាទមាន5នាទីអញ្ចឹងទៅបងប្អូនចង់បាន10នាទីក៏បានដែរហើយមួយទៀតអាចឲ្យយើងនឹងតាំងសមាធិបានទៀតនេះ meditate នេះហើយឲ្យយើងសម្រាកនិយាយទៅសិតមុខងារដែលសម្រាកសម្រាប់ឲ្យម្ចាស់រថយន្តនឹងក៏ទទួលបានអារម្មណ៍ពិសេសមួយបាទអាចសម្រាក5នាទីឬក៏គាត់អាចធ្វើការសមាធិបានទៅតាមមានភ្លេងមានបទចម្រៀងក៏ដូចជាសំឡេងដែលខ្ញុំបានបញ្ជាក់មិញហ្នឹងគឺមានសំឡេងភ្លៀងបាទសំឡេងចាបយំបាទលក្ខណៈនៅព្រៃភ្នំបាទឬក៏លក្ខណៈនៅភ្នំអញ្ចឹងទៅនេះមានទាំងអស់តែម្ដងលួយលួយមែនតើឡានមួយនេះបាទហើយមានមុខងារចាំបាច់ជាច្រើនទៀតដែលបងប្អូនទាំងនេះអាចរកមើលបានតាមរយៈសតខាហើយមានមុខងារសម្រាប់ពេលដែលយើងលៀងអានេះសម្រាប់នៅស្រុកគេប៉ុន្តែប្រទេសយើងឥឡូវក៏មានដែរសម្រាប់មុខងារយើងអាចធ្វើការគេហៅសម្អាតឡានដោយស្វ័យប្រវត្តិអញ្ចឹងពេលដែលបងទាំងនេះបើកមុខងារនេះទៅវាធ្វើការបិទកញ្ចក់អីដើម្បីសុវត្ថិភាពរបស់យើងដែរបាទអញ្ចឹងវាអត់មានទឹកអីចូលមកផ្នែកខាងក្នុងនៃឡានរបស់យើងហើយនិយាយទៅមុខងារទំនើបច្រើនតែម្ដងបាទហើយមានតាក់ទង cabin comfort ក៏មានផងដែរហើយនេះសំបីតែមុខងារសម្រាប់ចូលចតដោយស្វ័យប្រវត្តិក៏មានផងដែរអញ្ចឹងបងប្អូនទាំងនេះអាចមកមើលបាននេះគឺសតខាត់របស់វាមានច្រើនមែនតើហើយបើនិយាយទៅនៅមានមុខងារទំនើបជាច្រើនទៀតដែលខ្ញុំនៅតែចង់ឲ្យបងប្អូនគ្នាមកមើលរយនេះដល់ផ្ទាល់ប៉ះដល់ផ្ទាល់ទទួលនៅអារម្មណ៍ផលិតភាពពិតៗតែម្ដងហើយមួយវិញទៀតកន្លែងកញ្ចក់នេះគឺការពារនៅចំណាំងផ្លាតភ្លើងហ្វាពីផ្នែកក្រោយនៃឡានរបស់យើងអញ្ចឹងវាផ្ដល់នូវអត្ថប្រយោជន៍និងសុវត្ថិភាពរួមជាមួយនឹងដបូលបើកដល់ផ្នែកខាងលើយ៉ាងធំឲ្យបងប្អូនគ្នាទទួលបាននៅបរិយាកាសខ្យល់អាកាសក៏ដូចជាកម្រិតពន្លឺផងដែរហើយបន្ថែមពីនេះបងប្អូនគ្នាសម្រាប់កាមេរ៉ាវិញនេះគឺបាញ់និយាយតែម្ដងគឺភ្លឺច្បាស់ល្អតែម្ដងនៅលើអេក្រង់ដ៏ធំមួយនេះហើយយើងអាចធ្វើការចុចនៅលើមុខងារឲ្យចូលចតដោយស្វ័យប្រវត្តិក៏បានដែរហើយនេះតើតើនឹងមុំចកោតនៃការបត់របស់យើងមាននៅលើអេក្រង់នេះហើយយើងចង់មើលជាលក្ខណៈ 3D ក៏បានដែរបាទមានទាំងអស់មើលដល់បាតឡានទៀតបាទគឺពិតជាពិសេសមែនតើហើយយើងអាចធ្វើការមើលសងខាងឡានរបស់យើងក៏បានដែរនេះនេះយើងធ្វើការផ្នែកខាងក្រោយក៏បានបាទនេះសងខាងនេះបាទមើលបានគ្រប់ជ្រុងតែម្ដងបាទបងប្អូនទាំងគ្នាបាទគឺពិតជាពិសេសមែននិយាយទៅឡាននេះគឺទំនើបបងប្អូនទាំងគ្នាមកមើលមិនដឹងហើយបើនិយាយពីមុខងារសុវត្ថិភាពក៏សុវត្ថិភាពខ្លាំងដែរបងប្អូនទាំងគ្នាប្រម៉ូមកដាក់ក្នុងអេក្រង់ឲ្យយើងបានឃើញអញ្ចឹងបងប្អូនទាំងគ្នាសម្រាប់មុខងារជំនួយដល់ការបើកបររបស់បងប្អូនគឺបងប្អូនទាំងគ្នាទទួលបានមុខងារកំណត់លម្អៀងបើកបរ Adaptive Cruise Control ដែលវាតាមរថយន្តផ្នែកខាងមុខមុខងារផ្ដល់ដំណឹងនៅពេលដែលមានឧបសគ្គហើយបើយើងបាត់បង់ម្ចាស់ការវានឹងជន់ហ្វ្រាំងដោយស្វ័យប្រវត្តិក៏មាននៅក្នុងនេះផងដែរហើយដូចជាមុខងារការចាក់2គីឡូអីក៏មានសម្រាប់ឡានមួយនេះផងដែរអញ
និយាយទៅសុវត្ថិភាពលើសពីសុវត្ថិភាពហើយក៏បណិតខ្លាំងដែរសម្រាប់ប្រជាជនមួយនេះអញ្ចឹងសម្រាប់ឡានមួយនេះបើនិយាយពីផ្នែកខាងក្រោយក៏ផ្ដល់នូវផាសុកភាពដូចខ្ញុំបានបញ្ជាក់ក៏អីគឺចុចទាំងអស់តែម្ដងបាទយើងអាចធ្វើការបញ្ជាទម្រេតបានតាមរយៈម៉ូទ័រអគ្គិសនីហើយរួមជាមួយនឹងមុខងារដែលយើងអាចធ្វើការកំណត់នៅកម្រិតសកលភាពនៅផ្នែកខាងក្រោយនេះបានបាទហើយបើកន្លែងសាកថ្មក៏មានច្រើនផងដែរសម្រាប់ផ្ដល់ជូនទៅលើម្ចាស់រថយន្ត Huawei Aito M7 យ៉ាងណាដែរបងប្អូនទាំងគ្នាសម្រាប់រថយន្តលក្ខណៈគ្រួសារប្រណិតគឺ Model Huawei Aito M7 Series ថ្មីខាងក្រោយដែលត្រូវបាននាំចូលនិងចែកចាយផ្ដាច់មុខដោយ Seres Auto Cambodia សម្រាប់ព័ត៌មានបន្ថែមបងប្អូនទាំងអាចទទួលបានតាមរយៈលេខទូរស័ព្ទដែលនឹងបង្ហាញនៅលើក្រុងនេះស្រាប់ឬទំព័រ Facebook ផ្លូវការ Seres Auto Cambodia អរគុណបងប្អូនទាំងគ្នាសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់សូមជម្រាបជូនពរបងប្អូនទាំងគ្នាទទួលបាននូវសំណាងល្អនិងសុខភាពល្អពីខ្ញុំនិងក្រុមការងាររបស់ Cambodia Auto សូមអរគុណនិងសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយ។